សួស្តីបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំសូមបង្ហាញអំពីរបៀបដាំដើមគូលែនជូនដល់បងប្អូនទាំងអស់គ្នាបាទហើយចំពោះដើមគូលែននេះគឺដាំនៅដីយើងធម្មតានៅស្រុកកំណើតខ្ញុំនេះប្រហែលជាវាមិនមានផ្លែច្រើនដូចទៅដាំនៅខេត្តមួយចំនួនទេបងប្អូនប៉ុន្តែខ្ញុំក៏ធ្វើការសាកល្បងដាំមួយដើមដើម្បីចង់ដឹងថាវាអាចផ្ដល់ផ្លែផ្កាច្រើនដូចដែលយើងដាំនៅតំបន់ដែលមានដីជីវជាតិល្អដែរឬទេបាទហើយចំពោះការរៀបចំរណ្ដៅដាំវិញនេះគឺខ្ញុំកាប់រណ្ដៅកន្លះម៉ែត្រ4ជ្រុងនិងជម្រៅកន្លះម៉ែត្រហើយខ្ញុំរៀបចំការលាយកំប្លោកអង្កាមអាចគោហើយនិងអាចមន់ដោយច្របល់ចូលគ្នាហើយមានលាយជាមួយនឹងផេះផងដែរបងប្អូនដោយយើងប្រើលបាយលាយចូលគ្នានេះដាក់មួយស្រទាប់បន្ទាប់មកយើងដាក់ដីពីលើមួយស្រទាប់ហើយយើងធ្វើការដាក់បែបនេះបន្តរហូតដល់ពេញដំណាំបាទបន្ទាប់មកយើងក៏ដាក់ដាំកូនគូលែនហាវ៉ៃរបស់យើងនេះបងប្អូនហើយគូលែននេះគឺយើងដាំបានរយៈពេល5ខែបងប្អូនយើងឃើញថាវាលូតលាស់បានល្អហើយវាមានការដុះក្តៀងខាងកូនក្រមនេះបងប្អូនគឺយើងដាំគឺវាមិនមានកូននេះទេប៉ុន្តែឥឡូវគឺវាបានដុះក្តៀងមកល្អបងប្អូនហើយយើងរង់ចាំមើលថាតើវាអាចរយៈពេល3ទៅ5ឆ្នាំទៀតវាឲ្យផលដល់យើងដែរឬទេនេះគឺជាការសាកល្បងដាំរបស់ខ្ញុំតែប៉ុណ្ណោះបងប្អូនបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទ